តំណែងបន្ទាន់តំណែងបន្ទាន់ស្ថានទូតខ្មែរនៅទឹកដីនៃប្រទេសជប៉ុនបានប្រកាសជូនតំណែងដល់ប្រជាពលរដ្ឋខ្មែរកម្ពុជានៅធ្វើការនឹងសិក្សានៅទឹកដីជប៉ុនឲ្យបង្កើនការប្រុងប្រយ័ត្នចម្ពោះបន្ទុះភ្នំភ្លើងซาคูราจิมាសវាកុមប្រេមតវល់មកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube <coughs> ក៏ដូចជា Facebook Page Admin Standarda បាទប្រិយមិត្តមានជាការពេញចិត្តនៅការផលិតជាវីដេអូថ្មីថ្មីនោះសូមកុំភ្លេចចុច Like ជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែល។យើងតាមការចុបផ្សាយរបស់ស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសជប៉ុននៅថ្ងៃទី26ខែកក្កដាឆ្នាំ2022នេះបានចេញសេចក្តីជូនដំណឹងបន្ទាន់សូមជំរាបជូនបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងរស់នៅនិងធ្វើការ នឹងសិក្សានៅក្នុងប្រទេសជប៉ុនឲ្យបានជ្រាបយ៉ាងដូចនេះថាទីភ្នាក់ងារជាតិអូតូណូមីជប៉ុនបានជួលដំណឹងអំពីបន្ទប់ភ្នំភ្លើងសាកូរ៉ាជីម៉ាស្ថិតនៅខេត្តកាកូជីម៉ានៃបាភៈខាងតំបងប្រទេសជប៉ុនកាលពីយប់ថ្ងៃអាទិត្យទី24ខែកក្ដាឆ្នាំ2022វេលាម៉ោង8:05នាទីយប់ និងធ្វើការប្រកាសអំងកម្រិតខ្ពស់បំផុតចំពោះហានិភ័យដែលអាចកើតឡើងពីហេតុការណ៍បន្ទូភ្នំភ្លើងនេះជាពិសេសដំប៉នលំនៅឋាននៅអារីមុនរានិងហ្វូរូសាតោដែលផ្ទុះចន្លោះចម្ងាយ3គីឡូម៉ែត្រជុំវិញចំណុចកម្ពួលភ្នំភ្លើងអញ្ញាធមូលដ្ឋានបានចេញបញ្ជាឲ្យប្រជាជននៅខាង អារិមុនរានឹងផ្នែកខ្លះនៃបខ័ណ្ឌហ្វូរូសាតូប្រមាណ51នាក់ធ្វើការចំលេះបាជញជាបន្តតររកន្លែងដែលមានសវត្ថភាពសូមបងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅតំបន់ខាងលើបង្កើនការប្រុងប្រយ័ត្នខ្ពស់ដល់ករណីបងប្អូនទទួលបរមីនអំពីពលរដ្ឋខ្មែរយើងដែលរងផលប៉ះពាល់សូមមេត្តាជូនដំណឹងមកស្ថានទូតជាបន្ត តាមរយៈ Facebook បាទស្ថានទូតកម្ពុជាឬលេខទូរស័ព្ទ080 5688 9374សូមជូនពរបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពរួចផុតពីគ្រោះធម្មជាតិនិងជាផុតពីជំងឺឆ្លងនេះនេះអញ្ចឹងបងប្អូនទាំងអស់គ្នាតាកតងតំណែងនេះសង្ឃឹមថាបងប្អូននឹងស្វាចែករំលែកផង ដោយសារតែជាតំណែងបន្ទាន់នោះប្រិយមនោះបាទជាតំណែងបន្ទាន់សម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងដែលពួកគាត់កំពុងតែបាទធ្វើការនៅទឹកដីប្រទេសជប៉ុនបាទធ្វើការក៏ដូចជាទៅលំហែក៏ដូចជាទៅសិក្សានៅទីនោះអញ្ចឹងគឺបង្កើនការប្រងប្រជាឲ្យបានពូតាមលក្ខន្តិកៈដែលបងប្អូនអាចធ្វើទៅបានហើយបើសិនជាមានបញ្ហាអ្វីកើតឡើងនោះ បងប្អូនសូមដំណាក់តំណងទៅខាងស្ថានទូតកម្ពុជាប្រចាំនៅទឹកដីប្រទេសជប៉ុនបាទជាបន្ទាន់ណ៎ប្រិមត្តអញ្ចឹងតេតតងតំណឹងអាតថបតព័រមៀនប្រិមត្តចូលរួមបញ្ចេញមតិយោបល់បានបំណែកមួយផងជាចុងក្រោយបាទសូមជម្រាបលា